ាទមកសម្រាប់ការប្រកួតប៉ះគាត់ខ្ញុំគិតថាអាចជាក្រោយជាមុនមកគឺលក្ខណៈ3ទឹកហើយលើកមុនគឺ5ទឹកមកគឺគាត់វាយយើងរាប់ហើយគឺគាត់ហេងថយថយអញ្ចឹងគិតថាការប្រកួតនឹងក្រោយជាមុនព្រោះ3ទឹកមកបាទសួស្តីប្រិយមិត្តអស់គ្នាថ្ងៃនេះខ្ញុំបានមកដល់ក្លឹបបាទលោកគ្រូខុនសុភាបាទសូមច្រើនបាទសូមច្រើនមានទៅផ្អូនទៅស្បងបាទកន្លែងហាត់ពីមុនគេហៅថាបាទកបដាក្រសួងការពារជាតិណាបាទឥឡូវយើងហៅពេញគឺកបដាកងនគរខេមរៈភូមិន្ទបាទក្នុងនេះមានកីឡាករចេញវ័យកម្ពុជាក្នុងភូមិបាទដូចនៅអូស្ត្រាមានបាទខុនសុភាបុណ្យវិធីបាទកងហាត់បាទហើយនេះក៏ខុនបណិតអាយអូយបាទទើបតែប្រកួតចប់បាទជាមួយតាប៉េបាទបណិតឥឡូវមានឱកាសមាសម្ដងទៀតហើយបាទបណិតបាទឱកាសមាសអីនោះបាទបងប្អូនមកតាមដានបាទស្ដាប់អស់គ្នាបាទបាទសួស្ដីបណិតបាទសំលឹងនេះបណិតណាបាទបាទបណិតប៉ះតាប៉េលើកចុងក្រោយសម្ដៅលេខ3មើលទៅដូចចាប់ចំណុចទៅបានទេយ៉ាងមិនដែរបណិតគឺយើងជាយមលេខខុនមួយមួយហើយឃើញគាត់បៃហើយជា720ណេប៉ណិតខ្មងទឹកខ្មងប៉ណិតអស់មិនអត់អីហ៎ឈឺដែរអត់អីហ៎ទីនេះឈឺតិចជួយហ៎បាទមិនដែរប៉ណិតស្ដាយខ្លាំងទេអូនបានចំណេញ3ក្នុងកម្មវិធីនេះអូនបាទគឺការវាក់ខ្វាយគឺយឺស្ដាយហ៎បាទហើយយើងធ្វើចិត្តបានខ្លាំងគឺយើងការប្រកួតនេះតែមានចាញ់ឈ្នះហើយយើងមានឱកាសយើងចាប់អត់បានគឺយើងស្ដាយបងបណិតអូនបងឃើញឯងនិយាយជាមួយសម្បត្តិពេលលើខ្សែក្រវ៉ាត់និយាយអូនពេលនឹងនិយាយគេមួយគាត់ឬនិយាយថាឃើញគាត់ឆ្នាំអញ្ចឹងខ្មែរយើងឆ្នាំគឺសប្បាយចិត្តហើយគាត់ធ្វើបានហើយគាត់ធ្វើបានល្អអញ្ចឹងគឺសប្បាយចិត្តបងគឺខ្មែរយើងឆ្នាំអូខេតាំងវាໄວមួយទៅពេលចប់ហើយចូលហាត់ធម្មតាឬមិនដែរបណិតហាត់ធម្មតាអូខេបណិតមានរឿងមួយតែបងចង់សួរបងគាត់ហើយបងដឹងឬមិនដឹងអូនមិនដឹងទេណាឥឡូវមកសុភាឆៃឆៅដោយសារតែកីឡាករវៀតណាមដៃគូអេលីតសាន់គាត់អត់បានទៅប្រកួតដូរដាក់ផលិតដឹងតរឹងនេះមិនងាយទេផលិតហើយងាយមិនអូអូតឹងដឹងដែរផលិតណាបាទមិនដែរឮថាគេដាក់ឲ្យវៃដឹងឆៃក្បាត់ណាផលិតមិនដែរគឺឲ្យដំណ័យខ្វាត់ទៀតអាកាសនេះទី2របស់យើងបាទលោកមិនដែរអាកាសនេះបណិតថាយ៉ាងមិនដែរសញ្ញាមិនដែរសញ្ញាចិត្តថានឹងធ្វើបានអបកັບគុណនឹងគឺនឹងវាយអបពីសមត្ថភាពរបស់គូកັບគុណនឹងគេរៀបចំធំមកហើយយូរមានយូរគេមកខែធ្វើម្ដងអញ្ចឹងព្រឹមមិនអត់សូវច្បាស់ហើយប៉ុន្តែយើងនឹងធ្វើអបពីសមត្ថភាពឲ្យល្អមើលបងបាទប៉ុន្តែអូនកម្មវិធីនេះច្រើនដងកន្លងមកបងឯងដែរបានមើលដែរបានមើលគិតថាមិនដែរគឺល្អមើលហើយសិតគូជក់ចិត្តបងបាទគិតថាឯណាមួយចង់ទៅលេងដែរប៉ុន្តែបាទអូខេប៉ុន្តែជុំវិញតម្លៃខ្លួនមកតាមអូនចាញ់ក៏បាន1000ដុល្លារដែរប៉ុន្តែបើឈ្នះសរុបទាំងបងនេះចូលល្បាក់6លានបាទតែដែរមកប្រកួតគេឲ្យដល់1000ដុល្លារដែរប៉ុន្តែតែវាយមកអត់ដែរបងអត់ដែរឥឡូវមិនដែរគេហ៊ានឲ្យយើងដល់មកប្រកួត1000បើសិនជាចាញ់ប៉ុន្តែបើឈ្នះលើសនោះទៀតប៉ុន្តែអាចចន្លោះ6លានដែលប៉ុន្តែទទួលបានណាគឺអារម្មណ៍គឺសប្បាយចិត្តហើយតម្លៃខ្លួនគឺច្រើនមកគឺអត់ដែរមានមកគឺយើងគិតថាយើងនឹងធ្វើឲ្យសំសមត្ថភាពតម្លៃខ្លួនគេឲ្យយើងនឹងខំធ្វើអស់ពីសមត្ថភាពតាមអាចធ្វើបានបាទមើលជុំវិញដៃគូបងអូនគឺអេលីតសាន់ធ្លាប់ជួបគាត់ម្ដងមិនដែរបងអូនកាលនោះ
វិញចាញ់គាត់បងចាញ់វាយវល់ចំខ្សែក្បាត់បងចាំដល់ខ្សែអីគេបងគាត់ចាប់ក្បាច់យើងបានឬគាត់វាយយ៉ាងម៉េចបានមិនអាចយកឈ្នះគាត់ការពួនហ្នឹងគឺនិយាយទៅយើងចាញ់គាត់បងចាញ់រាប់បាទយើងចូលផ្លែគាត់អូនេះសម្រាប់ការប្រកួតយើងទៅតម្រង់ខ្សែក្បាត់ទីអេលិកសានថ្ងៃទី6នេះប៉ិនិតមានអីនិយាយទៅកាន់អេលិកសានពោតគាត់ជួបគ្នាម្ដងហើយបាទសម្រាប់ខ្ញុំគឺអត់មានអីបងគឺជាតែខ្ញុំគឺតាមថាយើងនឹងគួចគ្នានៅថ្ងៃ6គឺយើងសូមវាយអបពីសមត្ថភាពរបស់គ្នាបងបាទបងសម្រាប់ការប្រកួតប៉ះគាត់ខ្ញុំគិតថាអាចជាក្រោះជាមុនបងគឺលក្ខណៈ3ទឹកហើយលើកមុនគឺ5ទឹកបងគឺគាត់វាយយើងរាប់ហើយគាត់រៀងថយថយអញ្ចឹងគឺថាការប្រកួតនឹងក្រោះជាមុនព្រោះ3ទឹកបងបុកតើបុកមកគឺថាអាចចុះក្រៅតែគឺមាន100%ថាអាចយកឆ្នះលីកសាន់ដើម្បីជំរះបញ្ជីចាស់ឲ្យក្រុមខ្សែក្បាត់ដូចបងសម្រាប់ខ្ញុំ50 50បង